បាទសួស្តីអ្នកទាំងអស់គ្នាឥឡូវយើងវិលត្រឡប់ជាមួយនឹងคลิปថ្មីមួយទៀតដែលលំហាត់នេះคลิปនេះគឺតាក់ទងនឹងលំហាត់ទី8នៃសមីការស្តង់ដានៃប៉ារ៉ាបូលបាទអញ្ចឹងយើងក៏លេខទៅមើលសំណួរទាំងអស់គ្នាបាទលេខ8គឺគេឲ្យសមីការប៉ារ៉ាបូល x រេបូកជាមួយនឹង 4x ដល់12ស្មើនឹង 4y ណា x រេបូក 4x បូកដល់12ស្មើនឹង 4y សំណួរកសរសេរជាទម្រង់ស្តង់ដារួចកំណត់កំពូលកំណុំនិងបន្ទាត់ប្រាប់ទិសបាទសំណួរខនោះគឺសង់ប៉ារ៉ាបូលខាងលើក្នុងតម្រុយ OEZ បាទអញ្ចឹងនៅពេលដែលយើងឮសំណួរមួយនេះយើងត្រូវធ្វើម៉េចយើងត្រូវយល់ថាតើសមីការស្តង់ដានៃប៉ារ៉ាបូលវិញមានរៀងយ៉ាងម៉េចវិញអញ្ចឹងនេះឲ្យឈ្មោះថាសមីការទូទៅនៃប៉ារ៉ាបូលអញ្ចឹងបើចង់បំលែងគាត់ជាសមីការស្តង់ដានៃប៉ារ៉ាបូលលុះត្រាតែយើងស្គាល់ថាតើអាយ៉ាងម៉េចគេហៅថាសមីការស្តង់ដានៃប៉ារ៉ាបូលខ្ញុំបង្ហាញនេះតិចវាមាន2សមីការស្តង់ដានៃប៉ារ៉ាបូលគឺមាន2ទី1គឺ x.h លើកជាកូរ៉េបាទណាខ្ញុំឲ្យទ្រាំបន្តិចបាទស្មើនឹង 4p កតានឹង y ដកដកកានេះគេឲ្យឈ្មោះថាសមីការស្តង់ដានៃប៉ារ៉ាបូលដែលមានអឆ្លោះឈរមួយទៀត y ដកកាលើកជាកូរ៉េស្មើនឹង 4p កតានឹង x ដកហានេះគេឲ្យឈ្មោះថាជាសមីការស្តង់ដានៃប៉ារ៉ាបូលដែលមានអឆ្លោះ d ចាហើយលក្ខណៈចំណាំតាមួយណា d មួយណាឈរយើងដឹងយ៉ាងម៉េចបាទនេះយើងមើលលើក្រេទី1ដែរក្រេទី1ណាដែរក្រេទី1គឺជា x sorry y y ខ្ញុំសង្កត់ទៅលើ a ណា y a ឆ្លោះឈរនេះ x a ឆ្លោះ d អញ្ចឹងអានេះឈរអានេះ d អូខេអញ្ចឹងមានថានៅពេលដែលគេលើសំណួរគេសួរអញ្ចឹងយើងព្យាយាមបំបែកណាសមីការទូទៅនេះណាឲ្យទៅជាសមីការស្តង់ដាបាទមើលស្តង់ដារបើគាត់នេះមើលអង្គខាងស្ដាំគឺ 4p កតា y ដកកាមានន័យថាអត់ទេ y ហើយអង្គឆ្វេងគឺ x ដឹកក្រេទី2គឺ x អញ្ចឹងហ៎មានថាអង្គឆ្វេងគឺជាដឹកក្រេទី2ហើយអង្គទីស្ដាំគឺដឹកក្រេទី1បាទអញ្ចឹងយើងទៅមើលផងយើងយើងមានអីគេយើងមានសមីការរបស់យើងគឺ x ក្រេបូកជាមួយនឹង 4x ដល់12ស្មើ 4y ក្រេអញ្ចឹងមែនទេយើងចង់បំលែងគាត់នឹងជាសមីការស្តង់ដានៃប៉ារ៉ាបូលមែនទេមានន័យថាព្យាយាមឲ្យអង្គខាងស្ដាំជាដឺក្រេទី1ហើយអង្គឆ្វេងជាដឺក្រេទី2បាទយើងឃើញថាដឺក្រេទី2គឺជា x អញ្ចឹងຕົកជាដឺក្រេទី2គឺជា x អត់ទេ x ទេណាក្រៅតែពីនឹងយើងជួយអញ្ជើញគាត់ទៅអង្គឆ្វេងអស់តែដកអញ្ជើញគាត់ទៅបូក12ក្រេចឹងអត់ដកអញ្ជើញគាត់នេះបូកតន់ខ្ញុំមកបីចង់ចង់ចង់និយាយណែថាគឺយើងតន់ទេបាទបើតន់អាច comment មកណាបាទអញ្ជើញជំហានដំបូងនៃការបំលែងសមីការស្តង់ដានេះប៉ារ៉ាបូលពីទូទៅទៅជាស្តង់ដាទៅចាំណាទី1យើងគិតទៅលើដឺក្រេទី2ជាដឺក្រេលើអធិ x ឬ y បាទអធិ x យើងទុក x នៅអង្គឆ្វេងបន្ទាប់ទៀតបញ្ជូនក្រៅពីអធិ x ទៅអង្គស្ដាំយល់ទេបាទសិនជាដឺក្រេទី2គឺជា y បាទយើងត្រូវបញ្ជូន x ដែលមានថាទុក y ទៅអង្គឆ្វេងបញ្ជូន y ទៅអង្គស្ដាំ Here we go បាទសិនជាដឺក្រេទី2គឺជា y
យើងបញ្ជូន x ទៅអង្គខាងស្ដាំអូខេបញ្ជូនហ៎អានេះ a ទេសុត x សុតអានេះ y ក្រេសុតបន្ទាប់ពីបន្សុតហើយនាំគាត់ទៅក្រេនេះអាដឹករទី2នាំគាត់ទៅក្រេអានេះទៅក្រេហើយប៉ុន្តែអា4 x ឯងបានទៅអញ្ចឹងហ៎បើបានទៅត្រូវតែនាំទៅទៅពូចហ៎បាទចឹងរបៀបនាំយ៉ាងម៉េចណារបៀបនាំគឺយើងបានសិក្សារួចហើយថារូបមន្តម៉េចតែមិននាំគាត់ទៅបានខ្ញុំបង្ហាញបន្តិចទៅគឺ x ក្រេបូក b x ស្មើនឹង x បូក b លើ2លើកជាគូរ៉េស្ដក b លើ2លើកជាគូរ៉េរូបមន្តណាចឹងនេះបាទឥឡូវសំនួរសួរទូ b យើងប្រហែលមើល b b ផ្សំនេះ b ប្រហែល4មែនទេអញ្ចឹងមានន័យថាកន្លែងនេះអូនដាក់ x ដអបូក4នេះយកទៅចែក2អូនណាយកចែក2នេះចែក2យកចែក2សល់2មែនទេលើកជាក្រេត្រូវដកប្រហែលដែរយក4ចែក2សល់2អញ្ចឹងកន្លែងនេះក៏ត្រូវតែ2ក្រេដែរមែនទេស្មើនឹង4 y ក្រេបូក12អញ្ចឹងអត់យល់ទេបាទមានថាអង្គខាងស្ដាំនេះគឺអសរីអង្គឆ្វេងនេះគាត់ជាក្រេអញ្ចឹងនាំទៅក្រេអស់មិនអាចຕົកទេយល់ទេណាអញ្ចឹងអាគាត់នេះក្រេដែរប៉ុន្តែមិនអត់ទេអីទេអញ្ចឹងគាត់អញ្ជើញគាត់ទៅអើអង្គហាងស្ដាំវិញបាទអញ្ចឹងសមូនហ្នឹង x + 2លើកជាគូរ៉េស្មើនឹង 4y ក្រេ + 12អញ្ចឹងហ៎2ក្រេ4ដក4វាយមកជឹកភ្លឹបឆ្លងមកនេះបានជា4វិញបាទអញ្ចឹងគេបានទៅជា x + 2លើកជាគូរ៉េស្មើនឹង 4y ក្រេ + 16ហើយសំណួរសួរថាចូលស្តង់ដាហើយនៅបាទចម្លើយគឺមិនតាន់ទេគឺនៅមិនទីទៀតទេបាទនៃគេមើលត្រូវលេខ4នេះបើមានប្រមាណមុខគេមើលកូន y ឬក៏ x គឺទាញចេញមានប្រមាណទាញប៉ុណ្ណឹងពាក្យថាទាញគឺចែកគ្រប់តួនឹងប៉ុណ្ណឹងអូប្រមាណថាខ្ញុំទី4ជាកតាមានន័យថាចែកគ្រប់តួនឹង4បាទចែក4សល់ y អានេះចែក4សល់4ជាសមីការស្តង់ដានៅបាទជាសមីការស្តង់ហាស្តង់ដាហើយតាដេករីឈរដឹករ៉េទី1គឺជា y y គឺអឆអញ្ចឹងអឆរបស់វាគឺឆជាសមីការស្តង់ដានៃប៉ារ៉ាបូលមានអឆ្លោះឆអញ្ចឹងបាទអញ្ចឹងបានជាស្តង់ដាហើយក៏ប៉ុន្តែអ្វីដែលគេចង់បានបន្ទាប់នោះគឺមិនមែនត្រឹមតែស្តង់ដាទេមែនទេគេចង់បានកំពូលកំណុំនឹងបន្ទាប់ប្រាប់ទិសអូខេនេះជាស្តង់ដាអញ្ចឹងដើម្បីឆ្លើយរកកំពូលឬកំណុំបានវាលុះត្រូវតែស្គាល់អក្សរអីស្គាល់ហាស្គាល់កាស្គាល់អាស្គាល់បេអត់មែនទេហាអូខេបីទៅបីស្គាល់ហាកាអាអើមើលហាកាពេខាកាពេបាទតាឥឡូវយើងចាប់ផ្ដើមបន្តទៅទៀតមានតម្រងម៉េចគ្នាយើងមានតម្រងម៉េចតម្រងសមីការសង្រ្គោះនេះប៉ារបស់មានអាចឆ្លោះឆោនោះគឺ x ដកហាលើកជាគូរ៉េស្មើនឹង 4p កតានឹង y ដកកានេះលើកផ្ទឹមមកគ្នាយើងផ្ទឹមណាបាទគេបានអីគេបានបាទ
មកខ្ញុំសុំតើមកឃើញលើនេះណាមកមកឃើញយ៉ាងម៉េចអានេះ x អានេះបូក2ដោះអាការ៉េការ៉េនេះយើងគិតទៅការ៉េជាមួយគ្នាណានេះអញ្ចឹងបូកស្មើនឹងដកបូក2ស្មើនឹងដកហាស់មានតែហាស់ស្មើនឹងដក2នេះពូបូកចាញ់ដកដកអញ្ចឹងហាស់ស្មើដក2 p ស្មើនឹង p 4p ស្មើនឹង4ឬក៏ហ្នឹងហើយ 4p ស្មើ4មានតែ p ស្មើ1មែនទេមិនដឹងចេះគ្នាអញ្ចឹងខ្ញុំសុំបញ្ជាក់ទីបន្តិចណាចេះ4p មិនស្មើ4អញ្ចឹងហ៎អានេះ4អានេះ 4p ណា 4p ស្មើ4មានតែ p ស្មើ1 p ស្មើ4លើ4ពោះនេះគុណជើងនេះចៃណា4លើ4ស្មើ6អូខេមានអីនេះបន្តមកទៀតនេះនេះហាស់ស្មើម៉ាត់ហាអូកាកាកាសុរិកាអានេះបូកចៃនឹងដកដកហ៎បូកចៃដកដកដកកាអាដកហ្មងដក4ហ៎អូខេយើងស្គាល់អស់នេះបានមានន័យថាហាស់កាហាស់ពេកានេះផ្ទុំចឹងមកបាទតែឥឡូវទៀតដល់ឥឡូវទៀតសំណួរនោះគឺគេឲ្យអីគេរកកំពូលទៅណាដូចនេះឆ្លៃគេមកណាទី1កំពូលកំពូល v ក៏នេះហាកាទុកមុនណាតាអញ្ចឹង v ក៏នេះហាម៉ានហាដក2ដក2ហាកាឥឡូវកាម៉ានកាដក4ណាអូខេបាទតទៅកំណុំ f គឺមានក្អន់ឯម៉ានសំនួរសួរថាស្អីជាអ្នកប្រែប្រួលព្រោះនេះអាក់ឆ្លោះឆោបើឆោគឺអ៊ីក្រិចអ៊ីក្រិចជាអ្នកប្រែប្រួលនេះ h នេះអ៊ីក្រិចអញ្ចឹងហ៎បាទអញ្ចឹងនេះអត់មានប្រែប្រួលទេតើតែគួរកាដកដល់ពេលអញ្ចឹងហ៎កាដកពេលហេមើអូបូកនេះកាបូកពេលណាកាបូកពេលបាទស្មើនឹងអាយណៃ5ដក2កាម៉ានកាកាកាដក4ដក4បូក p p បាទ p 1ដក4បូក1ចេញដកដក3អូខេបន្តប្រាប់ទិសបន្តប្រាប់ទិស delta គឺ y ណាពូនេះមកមើលឡើងនេះ y ស្មើនឹងកាដល់ពេលបាទការបស់យើងគឺដល់4ហើយដល់ពេលមួយទៀតគឺដល់ដល់5គឺយើងតនេះបាទដល់5ណាបាទដល់5អូខេឥឡូវយើងឆ្លើយសំណួរគេអស់ហើយនៅសំណួរចុងក្រោយនេះគឺឲ្យធ្វើអីបាទសំណួរចុងក្រោយនេះគឺឲ្យអីគេចុងក្រោយគឺឲ្យសង់ប៉ារ៉ាវខាងក្រោមបាទសង់ខបាទសង់ប៉ាតារបៀបសង់ប៉ាគឺយើងងាយទេណាងាយទេគឺយើងត្រូវឲ្យតម្លៃឲ្យតម្លៃឲ្យតម្លៃនេះគ្រាខ្ញុំមានសមីការស្តង់ដានេះគឺ
យើងត្រូវឲ្យតម្លៃ XY អូនណាដើម្បីស្រួលសង់ឲ្យទៅពីមកអូខេឲ្យសង់បានមកសេរីមកសេរីមកស្រួលមកស្រួលណាគឺយើងឥឡូវគួរឲ្យតម្លៃ X ឬ Y ព្រោះសមីការស្តង់ដារបើយើងគឺមាន X + 2លើជា grade ស្មើនឹង4គឺតានេះ Y + 9ងាយណាស់ទៅចាំណាយើងនៅពេលដែលយើងមាន X + 2លើចង់និយាយថាយើងឲ្យតម្លៃមាន X និង Y ឲ្យតម្លៃ X ក៏បាន Y ក៏បានដែរក៏ប៉ុន្តែសម្រាប់ខ្ញុំការដែលឲ្យស្រួលបំផុតងាយស្រង 100% នោះគឺឲ្យទៅលើ grade ទី1ណា grade ទី1 grade ទី1គឺជា Y ហ្នឹងឲ្យ Y មកយក Y ស្មើប្រមាណក៏បានដែរដែរ Y ស្មើប្រមាណក៏បានដែរក៏ប៉ុន្តែយកអាណាដែលស្រួលអាណាយកអាណាដែលចេញពី grade ប្រកប grade ប្រកបមានន័យថាដូចជា1 grade ចេញ1 2 grade 4 3 grade 9អញ្ចឹងណាបាទយកបាន9នេះទៅមានយកត្រូវយក1ឬក៏4 916អញ្ចឹងណា25អញ្ចឹងទៅយកអាក្រេប្រកាសណាណាបាទហើយសំនួរសួរថាយកយ៉ាងម៉េចគឺយើងបើកន្លែងនេះ4នេះជាក្រេប្រកាសនៅប្រកាសហើយពូ2ក្រេ4អញ្ចឹងយើងអូនព្យាយាមធ្វើយ៉ាងណាក៏ដោយឲ្យកន្លែងនេះស្មើប្រមាណដើម្បីឲ្យគុណនឹង4ទៅចេញជាក្រេប្រកាស4ទៅដែរគឺយកកន្លែងហ្នឹង1មែនអត់មែនទេត្រូវយកកន្លែងនេះស្មើ1យល់ទេបាទពួកអានេះក្រេប្រកាសមិនអត់4ក្រេប្រកាសហើយដើម្បីឲ្យបានអានេះវាជាគុណនៅសល់4តារាលុះត្រូវតែគុណនឹង1មែនទេបាទអញ្ចឹងមានតែយក Y + 4ស្មើប្រមាណស្មើ1អញ្ចឹងនាំ Y ស្មើនឹង1ដល់4ចេញ13មានន័យថាយក Y ស្មើដល់13អូនដាក់មក13 13នៅពេលដែលយើងស្គាល់ Y យើងចង់បាន X បានអត់ X + 2លើកជាក្រេស្មើនឹង4មែនទេពួកខ្ញុំយក Y + 13 13 + 1 13 + 4 1 1 + 4 4អូខេបន្តមកទៀតខ្ញុំបាន X + 2ស្មើនឹងបូកដកឬក្រេនៃ4តាមរកមុនណាអញ្ចឹង X ស្មើនឹងដក2ពួកបូកជាមួយនេះដកបូកដក2មែនអត់ពួកឬក្រេនៃ4 2ហើយជា2មកដក2បូក2អស់0ដក2ហើយដក4ទៀតអឺស្រីដក2ដក2ដក4បាទចម្លើយវាមាន0និងដក40ដក4អូខេងាយប៉ុណ្ណឹងបាទតាឥឡូវចាប់ផ្ដើមសង់ទាំងអស់គ្នាតាឥឡូវយើងសង់ប៉ារបស់ទាំងអស់គ្នាណាបាទដំបូងខ្ញុំងាយខ្ញុំគូលើអរណេអាផ្សេងមួយសិនមកបាទឥឡូវយើងមើលទាំងអស់គ្នាសំខាន់តើកំពូលចំណោមយើងប៉ុន្មានសិតតាវិជ្ជាមានហ្នឹងណាវិជ្ជាមានទាំងអស់អញ្ចឹងមានតែຕົកផ្នែកអ៊ីកវិចតើវិជ្ជាមានឯក្រៃវិជ្ជាមានដែរមិញយើងរកឃើញអាចឆ្លត់ដេរឆ្លងនេះយើងបាទគឺឆ្លងមែនទេអ៊ីក្រៃ0 prim prim អូខេតាឥឡូវឈឺជាមហាដបងខ្ញុំមកគ្នាយើងសង់កំពូលសិនកំពូល x កំពូល x អ៊ីក្រៃមែនទេកំពូល x ដក2បាទនេះ x ទេ1 2 x ទេណា y ដក4ចុះក្រោម1 2 3 4ដក4បាទដក4កំពូលណាកំពូលសិនសង់កំពូលសិន
បាទនេះនេះកំពូលអសវេហេបន្តទៀតសង់អឺទឹកកំពូលមួយអូខេតែកំណុំមួយទៀតណាកំណុំទៀតកំណុំ x 12កន្លែងនឹងដែរ12តែក្រិចមិនទីក្រិច13ចឹងកន្លែងនេះ1 2 3នេះអេអូខេប៉ុណ្ណឹងគឺចប់ហើយម៉ៃគូប្រាប់តើបន្តប្រាប់ទៅគឺចប់គូគូទៅណាអូខេតាឥឡូវប៉ុណ្ណឹងហើយយើងចាប់ផ្ដើមអាឲ្យតម្លៃជារឿងសំខាន់បំផុតដើម្បីសម្រួលដល់ការគូមានន័យថា x 0 x 0ណា x 0 y 13 x 0កន្លែងនេះ y មិន13កន្លែងនេះចុះលុយដល់ធំមកកន្លែងហ្នឹងទៅកាត់ហើយកាត់កន្លែងនេះកាត់ទេណាបាទបន្តទៀតអឺ x 14មក2 3អូខុសគូវា4 14ណាណា14 x 14 y 13នេះនេះណាលុយដល់ធំមកនេះមានថាកន្លែងហ្នឹងទៅកាត់ហើយនេះជិះនេះគូឡើងខ្វោខ្វោខ្វោហ៎ប៉ុណ្ណឹងគឺសមីការរបស់យើងណាគឺអីគេចុះជា x + 2 លើកជា ការ៉េស្មើនឹង4កតានឹង y + 4នេះបាទតែប៉ុណ្ណឹងគឺអូខេបាទហើយណាប៉ុន្តែបើសិនយើងចង់កាងសងអអីគេបន្តប្រាប់ទៅសិន y + 15បាទបងណែ11 12 15នេះគូជាមក15ហើយ y + 15នេះចឹងណាបាទអូខេដាតាអូខេឥឡូវវីដេអូនេះខ្ញុំសូមចប់តែប៉ុណ្ណឹងហើយបើសិនជាមានសំណួរឬក៏បញ្ហាអីចង់សួរសូមខមមិនកោវីដេអូរបស់ខ្ញុំមកអរគុណច្រើន Goodbye